តាមធម្មតា
អនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈរតនតយស្សៈវន្តាមិខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីនមស្ការថ្វាយបង្គំចំពោះព្រះភគវន្តមនីអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គបានត្រាស់ដឹងនៅញាយធัวទាំងពួងព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយនឹងសូមនមស្ការថ្វាយបង្គំចំពោះព្រះធម៌ជាធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងព្រមទាំងបានប្រកាសសម្ដែងហើយដោយល្អជាធម្មរតនៈជាយានិកៈធម៌ដឹកនាំសព្វសត្វឆ្ពោះទៅកាន់ព្រហ្មសុខពោលគឺព្រះនិព្វាននឹងសូមនមស្ការថ្វាយបង្គំចំពោះព្រះសង្ឃជាព្រះសង្ឃសាវករបស់ព្រះដមានព្រះភិយជាព្រះសង្ឃរតនៈនិងជាស្រែបន់ដល់ប្រសើររបស់ពុទ្ធបរិស័ទសម្រាប់ផ្ញើទានខ្ញុំព្រះម្ចាស់សូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រៃទាំង3នេះដោយសេចក្តីគោរពព្រមដោយចិត្តជ្រះថ្លាសព្វសព្វកាលនឹងសូមនមស្ការថ្វាយបង្គំចំពោះអង្គគ្រូចាតិកាវត្តពុនរីហើយនឹងព្រះកណាគុញចាស់គ្រប់ព្រះអង្គទាំងអស់ដែលមានព្រះវត្តមានគង់ស្នាក់អាស្រ័យជាប្រកដីនៅក្នុងវត្តពុនរីយើងនេះដោយសេចក្តីគ្រប់ជ្រះថ្លាផងដែរនឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងពីរភូមិហើយទាំងញាតិញោមដែលអញ្ជើញមកអំពីខាងត្រពាំងស្វាយហើយនិងខាងពោខាវបងណាបានអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះជាម្ចាស់ដើមបនកឋិនទាននៅក្នុងពេលនេះដែរហើយនឹងម្ចាស់ដើមបនពិសេសពិសេសដូចមានណាលោកតាចាឡាញ់ហើយនិងកូនចៅស្រីប្រុសទាំងអស់តែបានអញ្ជើញចូលរួមគ្រប់គ្នាអាត្មាភាពចម្រើនពរគ្រប់គ្នាដោយការរាប់អានហើយអាត្មានឹងក៏ម្ចាស់ដើមបនគេដែរបងចម្រើនពរខ្លួនឯងដែរ
ណាបន្តអំពីធ្វើបទនមស្ការក៏ដូចជាការសំណេះសំណាលខាងដើមនៃកម្មវិធីនៃការសម្ដែងពធនេះណាខ្ញុំកណ្ណាអាត្មាភាពសូមអធិស្ឋានអំពីសំណាក់កណ្ណាគុណចាស់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាអ្នកស្ដាប់ទាំងអស់ក៏ស្ដាប់នៅលើសាលាឆាន់នឹងក្តីទាំងនៅក្រោមសាលាឆាន់ក្តីទាំងប្រកាសគុណចាស់នៅតាមបណ្ដាកតឬក៏ញាតិញោមនៅតាមគេហដ្ឋានដែលអាចស្ដាប់ឬសំឡេងព្រះធម៌ទៅតាមឃោសនៈស័ព្ទណាណាក្រែងជាខ្ញុំប្រកាសអាត្មាភាពសំដែងព្រះធម៌ទៅមិនត្រូវតាមចំណង់ចំណូលចិត្តទៅតាមអភិស្រ័យដែលគិតចង់បាននោះព្រះអាត្មាដោយអាត្មាធ្លាប់សំដែងអញ្ចឹងសំដែងដោយច្រើនគឺមិនសូវត្រូវតាមកម្មវិធីបន់នៃប្រមាណទេបងតែសំដែងចំតាណាគឺទៅទៅនឹងហើយប៉ុន្តែជាធัวដូចគ្នាមិនមែនថាមិនសំដែងទៅនៅក្នុងធัวទេព្រោះធัวព្រះសម្មាសម្ពុទ្ធមាន 84,000 បឋមខណ្ឌខ្ញុំយល់ណា84,000 ប្រថមខណ្ឌហើយបើយើងសំដែងតែដដែលដដែលសង្កទានក៏សង្កទានទៅបច្ច័យ4ក៏បច្ច័យ4អញ្ចឹងទៅ100ថ្ងៃក៏100ថ្ងៃអញ្ចឹងទៅសពក៏សពទៅកឋិនក៏កឋិនទៅចុះធោះឯណា84,000ប្រថមខណ្ឌនោះបើនៅនឹងវិលជុំទៅនឹងដដែលដដែលទៅប៉ុណ្្នឹងបងអញ្ចឹងធម៌ព្រះសម្មាសម្ពុទ្ធមានច្រើនណាស់ដែលយើងគួរស្វែងយល់បងដែលយើងគួរតែចេះដឹងទោះបីជាមិនបានចេះដឹងច្រើនអីយ៉ាងណាក៏បានតិចតួចដែរអញ្ចឹងអាត្មាចង់បញ្ជាក់ន័យបន្តិចតកតងទៅនៅក្នុងការបំពេញបុណ្យកុសលជាពិសេសគឺបុណ្យកឋិននឹងហើយបងដោយសារញាតិញោមរដូវកាលនេះគឺជារដូវកាលនៃកឋិនបងហើយកឋិនគេធ្វើគ្រប់វត្តនឹងឯងក៏មិនមែនថាតែវត្តពុណ្ណរាយើងទេហើយក៏មិនមែនតែស្រុកខ្មែរយើងនឹងដែរទូទាំងពិភពលោកប៉ុណ្ណាទូទាំងពិភពលោកបន្តអំពីចាំព្រះភាសាចាប់តាំងពីថ្ងៃ100ទៅបងរហូតដល់ខែក្តឹកហ្នឹងណាថ្ងៃ15កើតខែក្តឹកហ្នឹងគឺបាន29ថ្ងៃពេញដឹកអញ្ចឹងត្រូវបំពេញបនកុសលតេតងទៅនៅក្នុងកឋិនទាននេះឯងប្រសងដែលគង់ចាំព្រះវសាហ្នឹងត្រូវបានទទួលការក្រាលក្រងនិងអនុមោទនាកឋិនបងមិនតខិនណាញាតិញោមណាកឋិនបងកឋិនបងកឋិនមិនតខិនតខិនដោយញោមធ្លាប់ហៅទេបងអាត្មាស្រុកនេះឮស្ដាប់តែតខិនតខិនបងកឋិនបងកឋិធាតនឹងអ្នកបច្ច័យបងកឋិនឹងគឺការចងក្រងទុកឬក៏យ៉ាងទៀតលោកសំដែងថាជាការក្រក៏បានដែរឬជាការកម្រណាហើយអ្នកបច្ច័យនឹងមកពីថាវាជារបស់ដែលកើតអានិសង្ខហើយវាប្លែកត្រង់ថាកឋិននេះអ្នកទទួលគេសោះណាវាបានអានិសង្ខដែរនេះវាប្លែកអាត្រង់ហ្នឹងប្លែកជាងគេហ្មងខ្ញុំបើតាមធម្មតាវាប្លែករហូតដល់ទៅ5ហ្មង
្លែកបុគ្គលប្លែកកាលប្លែកវត្ថុហ្នឹងប្លែកទៀតចេះបងសម្ភារៈហើយនឹងកិច្ចដែលត្រូវធ្វើហើយនឹងអានិសង្សបងកិច្ចការធ្វើហ្នឹងវាធ្វើខុសគឺអត់ឡើងទេណាកឋិនហ្នឹងណាបងបងបុគ្គលតើកាលណាបើយើងធ្វើចំពោះបុគ្គលក៏កើតទៅជាកឋិនដែរតើតែចំពោះសង្ឃអញ្ចឹងអង្គកឋិនទានជាចាំបាច់ដែលគួរកប់បីធ្វើដែលផ្លែកនោះបញ្ជីពីវត្ថុគឺមានត្រៃចីវរជាប្រធានបងជាធំចោលបានទេបងរបស់អីអីចោលបានណារឿងត្រៃចីវរចោលបានទេបងហើយក៏មិនប្រកាសថាមកត្រៃដែរញាតិញោមណាស្ដាប់ឲ្យតន់ណាតឹងហ្នឹងបងកុំឲ្យគេថាតើតមកត្រៃបានកើតកឋិនមែនទេព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតណាមួយមកត្រៃហ្នឹងណាពីថាត្រៃត្រៃវាមាន3បងណាញាតិញោមដែលស្រីស្រីអ្នកម្ដាយប៊ូហ្នឹងញាតិញោមប្រុសប្រុសតែម្ដាយប៊ូហ្នឹងពីថាត្រៃត្រៃហ្នឹងប្រែមកថា3ត្រៃហ្នឹងភាសាបាលីទេដូចត្រៃបៃដកអញ្ចឹងណាព្រះត្រៃបៃដកហ្នឹងគឺមាន3មានវិន័យមានប្រសូតមានអភិធម្មអីចឹងទៅហើយដល់ត្រៃជីវរហ្នឹងក៏វាមាន3ដែរមានសបង់មានជីពោនិងសង្ឃដីអញ្ចឹងណាអញ្ចឹងវត្ថុសម្រាប់ធ្វើហ្នឹងมันបាច់ចាំទាំង3ក៏ទៅបានដែរអញ្ចឹងណាប៉ុន្តែគ្រាន់ថាគ្រឿងស្លៀកពាក់របស់ព្រះសង្ឃវាមាន3ហ្នឹងមាន3ទេបងអត់មានអីទៀតអត់មានខោប៉ិតខោប៉ាំងអីទេអត់មានអាអាវវែងអាអាវខ្លីអីទេអត់ទេបងអីយ៉ាខ្ញុំគាត់ថាជាប់មិនឃើញលោកមានហង្សៈមានវត្តពុនអីហ្នឹងវិញអាហ្នឹងបើតាមពិតទៅវាសេះសល់ពីភិក្ខុណីមកទេពីដើមឡើងអត់មានទេហង្សៈអោះមិនយីលេងយីមែនទេណាខ្ញុំខ្លាចទីថាពេលបោះទៅដើមមកគេមានអញ្ចឹងតាមពិតអត់មានទេហង្សៈពីដើមហ៎ហើយសម័យឥឡូវគេមានដេដូចអាវដែរនោះខ្លះនោះសំលៀកបំពាក់អីបើតាមពិតពីដើមអត់មានទេហង្សៈអោះមិនដែលឮទេនៅក្នុងវិន័យអាត្មាសិក្សា10ឆ្នាំទៀត10ឆ្នាំ10ឆ្នាំជាងមកហ្នឹងមិនដែលឃើញហង្សៈហ្នឹងបើថាវត្ថុពុនគឺឃើញអត្តខុតក៏មិនដែលឃើញអត្តខុតនេះគេយកមកពីថៃពាក្យថៃទេអត្តខុតហ្នឹងវាស្មើនឹងពណ៌ត្រពន់ដូចគ្នាហ្នឹងប្រដាប់ចង់ចង្កេះអញ្ចឹងទៅគឺយើងហៅថាអត្តខុតអីចឹងទៅហើយហង្សៈហ្នឹងក៏មិនដឹងបានពាក្យមកពីតាណាដែរថាមិនដឹងដែរក៏អញ្ចឹងរបស់ស្លៀកពាក់របស់ព្រះសង្ឃមានតែ3ទេមានស្បង់មានជីពោនឹងសង្ឃដីហើយការធ្វើកឋិនទានមិនបាច់គ្រប់ទាំង3ទេញាតិញោមណាណាមួយពីថាណាមួយរបស់អីក៏បានទាំង3ហ្នឹងមានតែសិបងមានតែស្បងហ្នឹងសម្ពុតដែលអាចធ្វើជាស្បងម៉ាហ្នឹងក៏ទៅជាកឋិនដែរហើយបច្ចៈនេះទៀតបច្ចៈត្រង់ថាដែលថាសម្ពុតជាជីវោក្តីជាស្បងក្តីជាសង្ឃក្តីនឹងមិនមែនតតែមកជាជីវោស្រាច់ទេជាក្រណាត់ញញជាក្រណាត់សម្ពុតពីសម័យដើម
បាទសមាឡើយមកទាំងស្រេចហ្មងទាំងដុលហ្មងបើថាជីវោជីវោមកហ្មងពីសម័យដើមមានតែក្រណាត់ទេប្រគិនប្រសងគេវាស់ថាក្រណាត់នឹងអាចធ្វើជាស្បង់បានក៏គេប្រគិនលោកទៅបើក្រណាត់ច្រើនគួរក៏បីធ្វើនៅជីវោបានក៏ធ្វើជាជីវោទៅបើក្រណាត់នឹងឯងច្រើនណាគួរធ្វើសង្ខេដីបានក៏ធ្វើនៅសង្ខេដីទៅពីសម័យដើមចឹងអត់មានមកជីវោអត់មានមកស្បងអត់មានមកសង្កេតីយ៉ាងទេកណាត់ហ្មងខ្ញុំកណាត់សោះក្បោះយ៉ាងទៅមិនខ្នាតកណាត់គេលូពីផ្សារហ្មង2ម៉ែត្រ4ហັດអីអាហ្នឹងឯង2 2ហັດហ្នឹង4ហັດហ្នឹងវាស្មើនឹង2ម៉ែត្របងហើយនឹងតតឹងហ្នឹង1ហັດ1ច្បាមបងតតឹងហ្នឹង1ហັດគក់ហ្នឹងតែប៉ុណ្ណឹងហ្នឹងកើតជាស្បង់មួយដែលអាចដេនៅស្បង់ប៉ុន្តែសម័យឥឡូវអ្នករៀនដេហ្នឹងក៏ចេះច្រើនដែរមិនដេទៅខោអាវញាតិញោមអ្នកបួសទេដេខោអាវរោដល់អ្នកបួសទៀតព្រោះឥឡូវនេះគេមានអារបស់តាំងដូចសំលៀកបំពាក់កុហកដែរណាគេមានម៉ូដគេទៀតឥឡូវនេះមានអាពណ៌ឆើតអាពណ៌ឆាយពណ៌ឯណាយនៃហោហែទៅទៀតអានឹងវាកាន់តែអភិវឌ្ឍទៅហើយបណ្ដាអភិវឌ្ឍហ្នឹងមិនត្រូវទេណាបងប្អូនបងអញ្ចឹងការធ្វើនៅកឋិនអាទាននេះមិនមែនតលតៃជាសម្ពុតជីវោសម្ពុតជាស្បង់សម្ពុតនឹងសង្កេតីមកទេសម្ពុតសស្ញាចសម្ពុតធម្មតាហ្នឹងមកពណ៌ហ្នឹងយកមកពីសម័យដើមចាហេតុអីបានលោកថាអញ្ចឹងហេតុអីបានថ្មថាអញ្ចឹងព្រោះសម័យដើមលោកបញ្ជាក់ថានៅពេលដែលឧបាសកឧបាសិកានាំយកនៅក្រណាត់សម្ពុតនឹងឯងមកវេចំពោះប្រសង់ឲ្យសម្ពុតនឹងខ្លែកទៅជាកឋិនលោកមកវត្តនឹងជុំគ្នាទៅតើបើណាគ្មានអាគេវេលងីដូចថ្ងៃទេវេលងីដូចថ្ងៃចប់ហ៎លោកធ្វើកឋិនកើតទេពីសម័យដើមដល់ច្រើនព្រឹកហើយកឋិនមានសពលភាពគឺបានតែមួយថ្ងៃទេណាវេថ្ងៃណាគឺត្រូវតែក្រាលក្រងនៅក្នុងថ្ងៃនឹងឲ្យបានផុតពីថ្ងៃនឹងគឺខូចកឋិនអត់កើតទៅជាកឋិនទេអានឹងតែគេនិយាយពីកាលណាកឋិនវាខុសផ្លែងអញ្ចឹងវាមិនដូចទានអតីទេហើយតម្លាប់យើងសពថ្ងៃនេះវេតែម្ដងបើតាមពុតកឋិនណាវេប្រហែលដងតែបានដែរឲ្យតែនៅក្នុងថ្ងៃនឹងប៉ុណ្ណាតែវេប្រហែលដងក៏វេអ្នកណាមកមុនក៏វេមុនអ្នកណាមកក្រោយក៏វេក្រោយដូចវត្តគុលតឹងអីមួយថ្ងៃនឹងវេសង្ឃថា50-60ដងហើយបានអញ្ចឹងកឋិនដែលព្រះសម្មាសម្ពុទ្ធអង្គអនុញ្ញាតហើយដែលអាចកើតទៅជាកឋិនវេប្រមាណក៏វេទៅក៏ប៉ុន្តែកុំឲ្យផុតនៅក្នុងថ្ងៃហ្នឹងទទួលបានមួយយប់មួយថ្ងៃផងអញ្ចឹងនៅក្នុងសម័យពុទ្ធកាលញោមគាត់យកកណាត់សម្ពុទ្ធមកញោមកណាត់សម្ពុទ្ធសឬក៏ថាកណាត់សម្ពុទ្ធរៀងពណ៌ Q ពណ៌អីហ្នឹងយកមកពណ៌មួយពណ៌ហ្នឹងឬក៏ថាពណ៌ផ្សេងផ្សេងនេះជាកណាត់ហ្នឹងណាជាផ្ទាំងកណាត់ហ្នឹងយកមកដល់វេចំពោះប្រសងហ្មងអ៊ីម៉ាំងផាន់ទេកឋិនអជ័យវរាំងសានិសង្សង្ឃសង្ខៈសតិមៈតែប៉ុណ្្នឹងហើយបាទអត់មានអីច្រើនហើយលោកយកទៅធ្វើអីគេធ្វើទៅប៉ុន្តែដល់តែញញុំគាត់វេអញ្ចឹងហើយលោករៀបចំគ្នាដេញញុំ
កាត់អ្នកចេះកាត់កាត់ទៅកាត់ដេដេខ្លួនឯងវាសម័យដើមលោកមានមជុលមានអំបោះមានទឹកជ្រលក់ទឹកជ្រលក់ជីវរណាឲ្យកើតទៅជាពណ៌មិនពណ៌ណាក្រងបានណាញោមណាខុសជីវរណាខុសខ្នាតក៏មិនឡើងខុសពណ៌ក៏មិនឡើងដែរដេខុសក៏អត់កើតទៀតជីវរហ្នឹងគឺកណាត់ទាំងផ្ទាំងហ្នឹងយកមកត្រូវកាត់ជាចំណែកសិនវាមានអនុវត្តញញុំឃើញជីវរលោកឃើញមានអាភ្នេកដាលហ៎ព្រោះវាមាន4ខណ្ឌខណ្ឌ5ទាំងអានណែអាគៀនផងហ្នឹងវាទាំងអស់វាមានខណ្ឌវាមាន5ខណ្ឌណាអត់អាចណែលងស្រលកណាត់ទាំងផ្ទាំងដោយកណាត់វាំងណូនអីទេជីវរប្រសង់ត្រូវកាត់កាត់រួចហើយបានដេរភ្ជាប់វិញណាអាហ្នឹងបានត្រឹមត្រូវបើអត់កាត់ទេគ្រាន់តែដេរធ្វើញិចញិចទេណាអាហ្នឹងអត់កើតទៅជាជីវរទេនៅជាកណាត់ធម្មតាទេស្បង់ក៏ដូចគ្នាប៉ុន្តែស្បង់លោកអត់ត្រូវអត់ត្រូវគិតអីមកទេប៉ុន្តែរឿងសំខាន់គឺជីវរហើយនឹងសង្កេតដីត្រូវដេរបើថាលោកក្រាក្រងស្បង់ក៏ដូចគ្នាដែរស្បង់គឺត្រូវដេរឲ្យត្រង់ត្រូវមានអនុវត្តអីធម្មតាមានខណ្ឌមានអីចឹងទៅបើថាលោកអត់កាត់ដេរឲ្យត្រង់ត្រូវទេយល់ស្បង់នឹងទៅក្រាកថាអត់កើតទៅជាកថានេះខូចកថានឹងអស់ចឹងណាចឹងប្រសងនឹងលោករៀបចំកាត់ហុយដេរឡើងវិញដេរជាអនុវត្តជាខណ្ឌអីចឹងទៅដូចភ្លឺស្រែចឹងញញុំញញុំមិនបាច់ចាំនិយាយរឿងស្រែទេអាត្មានិយាយម្កាលនេះព្រោះញញុំធ្លាប់ធ្វើស្រែដឹងហ៎ចុះវាមានផ្លូវទឹកវាមានបលាយវាមានភ្លឺស្រែវាមានស្រែមានអាទឹកតនៀបមានអាទឹកមានអាស្រែតនៀបស្រែខ្ពស់ចឹងទៅស្បងលោកដូចគ្នាចឹងអត់ខុសគ្នាទេដូចស្រែអ្នកស្រុកចឹងវាមានភ្លឺវាមានបលាយទឹកវាមានស្រែហើយស្រែតូចស្រែធំទៀតចឹងណាដូចគ្នាចុះឯងចាំបានឲ្យដេចឹងហ៎តែញញឹមឆ្ងល់ហើយមិនចាំដេអញ្ចឹងបើទុកឲ្យស្អាតទៅប្រហែលនេះញញឹមឆ្ងល់ហើយទៅតាតាមគាត់ឆ្ងល់ហើយគាត់អ្នកបួសដែរបើឆ្ងល់ទៀតនឹងថាម៉េចទេបងនឹងទៅសួរតាទេបើនិយាយនិយាយវាគួរទៅឆ្ងល់អត់អីមកក៏ចាំទៅដេណាឲ្យវាខូចជីវរអាជីវរស្អាតអានេះគេឲ្យកណាត់មកផ្ទាំងហេតុអីក៏បើក្រងទាំងផ្ទាំងទៅវាប្រហែលណាវាល្មេចណាវាល្មេចសួរមកថាទេវាបានហើយប៉ុន្តែវាមានហេតុដែលព្រះអង្គទ្រង់អនុញ្ញាតបញ្ញត្តិឲ្យដេឲ្យកាត់នឹងវាមានហេតុពីសម័យដើមណាញោមណាចៅមិនមែនលួចទៅកុហកទេក៏លួចទៅជីវរលោកទៀតណាលួចហ៎ចៅណាពាក្យថាចៅម៉ាត់លួចអត់បណៃដៃទេញោមអើយក៏ឲ្យខាត់លាក់បោះលោកក៏លួចដែរជីវរលោកຕົកអីចឹងទៅអាយ៉ារបស់កុហកអីរបស់លោកស្អីវាដូចទៅគ្នាដែរកណាត់ប្រើបានដូចគ្នាតើយកទៅហើយលោកមកទៅប្រដាប់ខ្ញុំមិនទៅច្រើនទេណាមកប្រដាប់វាថាមិនថាមកកំភ្លេហើយយកទៅអស់លេងឆាញ់ហ្មងអត់មានអីឆ្លៀតទេអត់មានអីដណ្ដប់អីទៀតទេពួកចៅវាចេះតែលួចអញ្ចឹងពីខោលោកមកនិយាយមួយម៉ាត់ឲ្យអាក្រក់ស្ដាប់ថាអាណុលគោកហ្មងបងអនុគុកមកជួព្រះប្រឡំនឹងពួកអនេរថៃបានព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តតាម
ស្រែអញ្ចឹងទៅណានិមន្តតាមភ្លឺស្រែអ្នកស្រុកអីអញ្ចឹងទៅបានព្រះអង្គគាត់ឃើញថាបើសិនតែដេកាត់ឲ្យដូចជាភ្លឺស្រែហ្នឹងវាសំជាស្រែបនហើយចោនហ្នឹងក៏វាមិនលួចដែរព្រោះដេខូចអស់ហើយនោះកាត់ឲ្យបានដេវិញអញ្ចឹងអត់លួចទេបាទកណាត់ល្អល្អវាលួចអញ្ចឹងណាអញ្ចឹងក៏ព្រះអង្គឲ្យកាត់ហើយឲ្យដេឡើងវិញអញ្ចឹងទៅអញ្ចឹងណាហើយធ្វើលក្ខណៈដូចជាភ្លឺស្រែអញ្ចឹងអញ្ចឹងបានព្រះអង្គបញ្ញត្តិមកអញ្ចឹងដល់សារវាមានចោលលួចអីបើថ្ងៃដេក៏នៅតែលួចបងឲ្យលួចលួចឲ្យលោកគ្នាឯងនោះឯងឥឡូវនេះបើណាលួចវាចេះតែលួចហ្នឹងធ្វើម៉េចអាហ្នឹងរឿងជីវរដែលដេនោះក៏ណាតាក់តងតែនៅក្នុងជីវរហើយចង់និយាយសំខាន់តាក់តងរឿងធ្វើបុណ្យកឋិននេះញាតិញោមខ្លះនៅមិនអស់ចិត្តទេកឋិនហ្នឹងមានអ្នកលក់ខ្លះបជាគេទៀតអាអ្នកលក់ស្បង់ស្បាយត្រៃជីវរគេថាដាក់តែជីវរបានហើយព្រោះជីវរលោកសំដែងថាអកឋិនធ្វើតែជីវរទេអ្នកលក់ហ្នឹងគេប្រាប់អញ្ចឹងណាអ្នកទៅទិញគេថាមិនចាំដាក់អបរិខាអីផ្សេងផ្សេងទេដាក់តែជីវរទៅព្រោះកឋិនគេធ្វើតែជីវរទេធ្វើតែស្បង់ទេហើយញោមខ្លះក៏ល្ងងដែរជឿតាមគេមកសួរអាត្មាអីសិនកឋិនអាទានវាមិនមែនមានតែស្បង់ស្បៃត្រៃជីវរតទេទេបើញោមពុទ្ធបរិស័ទមានសទ្ធាលើសនឹងមានទ្រព្យសម្បត្តិគួរធ្វើបានធ្វើទៅមានតតអីនេះក្រេនេះឃើញហ៎មិនតេតងជាមួយកឋិនឯណាវាជាបរិវារកឋិនណាវាជាបរិវារប៉ុន្តែក៏មិនអាចចោលនៅជីវរនឹងបានដែរហើយក៏វាមិនប្រកាសថាមិនឲ្យធ្វើបានឯណារបស់ផ្សេងផ្សេងទៀតធ្វើបានរបស់អីក៏ដែរអាចប្រគេនលោកបានធ្វើទៅធ្វើទៅអញ្ចឹងណាបើគ្រាន់ថាកឋិននឹងវាផ្លែកមិនអាចចោលនៅជីវរនឹងបានទេចាត្រូវតែមានសម្ពុតជីវរអញ្ចឹងញោមខ្លះគាត់អត់ដឹងគាត់ជឿតាមអ្នកលោកថាអឺរបស់កឋិនហ្នឹងគេធ្វើទៅស្បង់ធ្វើទៅជីវរទេហើយក៏អត់លីដាក់អីទេអញ្ចឹងបើញោមអាចដាក់មកក៏បានដោយអាត្មាប្រអប់សក់ដាក់អាត្មាទៅតែឲ្យគេដាក់ស្បង់ឲ្យទាំងអស់ដាក់ស្បង់ហើយដាក់អីអីទៀតអាហ្នឹងកើតមកកឋិនដែរណាស្បង់មួយហ្នឹងក៏មើងងាយណាញោមណារឿងកឋិនមិនមែនតតែមួយត្រៃទេដោយអាត្មាបច្ចេកវិខាងដើមអញ្ចឹងស្បង់មួយកឋិនដែរវេចំពោះសង្ឃម្ចាស់កឋិនគេដែរណាកឋិនណានឹងត្រូវយល់កឋិនអញ្ចឹងបើញញោមពុទ្ធបរិស័ទខ្សត់ខ្សោយនៅទ្រព្យសម្បត្តិមានលុយទិញស្បង់មួយមិនចាំនិយាយបញ្ចូលអាហ្នឹងគឺថាវេថ្វាយចំពោះសង្ឃមកពេលគេវេគេហែបតិអសិនប្រាវហៀយកទៅហែយកទៅវេគេដែរកាត់កឋិនគេដែរអត់មានខ្វះអីមិនតិចចឹងណាកាត់កឋិនព្រោះយើងធ្វើកឋិនយល់ញោមត្រូវដឹងណាធ្វើកឋិនមិនធ្វើអីទេតែមិនធ្វើអីផ្សេងទេណាធ្វើកឋិនអញ្ចឹងយើងរៀបចំនៅបរិខាជាកឋិនមានស្បង់តែមួយនឹងក្តោយប៉ុន្តែបើសិនណាយើងមានទ្រព្យសម្បត្តិច្រើនមានលុយច្រើនទៅទិញអីផ្សេងផ្សេងទៀតអូយមិនទៅស្អីចឹងណាវាជាបរិវារកឋិនអាវាជារបស់បរិវារកឋិនគេថាអានិសង្សលៀបញញុំវេណាបើពុទ្ធប្រសង់ដល់ចម្រើនសូមប្រសង់មេត្តាទទួលយកនៅកឋិនជីវោព្រមទាំងអានិសង្សលៀបហ្នឹងវេវាមានកឋិនជីវោវាមានជីវោសម្រាប់ក្រាលក្រងកឋិនហ្នឹងផង
មានទាំងអានិសង្សលៀបគឺលៀបទាំងឡាយណាវត្ថុទាំងឡាយណាដែលកើតឡើងអមជាមួយនឹងសម្ពុតជីវៈចាណាញោមណាអញ្ចឹងធ្វើទៅអឺមានចង់ដាក់អីដាក់អីក៏ដាក់ទៅបើថាមិនមានក៏ហីទៅវាមិនមែនទៅទាស់ខុសកើតទៅកថានេះណាវាសម័យឥឡូវញញុំត្អូញហើយធ្វើមកកើតទេមិនសមម្ចាស់ដើមកថាណាមានតែស្បងមួយហើយវាណែណាគ្មានអីអីគ្មានលុយស្កតត្រៃអីមានលុយទិញស្បង4 5 6000វាចេះតែមានបើថាលុយស្កតត្រៃដូចជាមានមុខស្អុយស្អុយហ្នឹងអារឿងស្កតត្រៃនេះអាហ្នឹងមិនដឹងគេមិនដឹងជំនាន់ណាទេអាថ្មអត់ដែលឃើញហ្មងខ្ញុំនិយាយត្រង់ចឹងហ្មងអត់ដែលដឹងទេរឿងស្កតត្រៃនេះព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិកថាមកគឺឃើញតែជីវោសង្កេតីហើយនឹងស្បង់តែប៉ុណ្្នឹងទេកើតទៅជាកថាប៉ុន្តែដោយក្រោយមកញោមឃើញថាទីវត្តទីកន្លែងដែលប្រសង់នៅនឹងវាមិនមែនត្រូវតែការមិនមែនត្រូវការតែជីវោនឹងឯណាត្រូវការទីដេកទីស្នាក់អាស្រ័យរបស់បរិភពប្រើប្រាស់អីផ្សេងផ្សេងទៀតអញ្ចឹងញោមគាត់នាំមកជាមួយមកជាមួយអាជាមួយកថានឹងហ្មងណាជាមួយសពុតជីវៈកថានឹងហ្មងអញ្ចឹងអាចវេទៅលោកប្រើប្រាស់បានតើព្រោះលោកមិនស្លៀកតែស្បង់មិនឆាន់អីណាអញ្ចឹងណាអឺមិនប្រើប្រាស់អីណាគឺប្រើប្រាស់ទាំងអស់ទៅគ្នានឹងឯងអញ្ចឹងទៅក៏មានបរិវារកថាហើយរហូតដល់ថ្ងៃគេមានសកត់ត្រៃគេថាសកត់ត្រៃឬគេថាលុយកសាងនឹងទៅទៀតអញ្ចឹងទៅប៉ុន្តែបើថាញញុំមិនមានក៏មិនអីដែរអញ្ចឹងស្មាបច្ចៈហើយបច្ចៈទៀតថាការធ្វើកថាណាមិនបាច់ចាំមានបរិខាអីច្រើនទេហើយក៏មិនបាច់ចាំមានលុយសកតត្រៃបានយើងធ្វើដែរធ្វើចុះញោមបើថាមានឱកាសមានពេលវេលាធ្វើទៅមានតែស្បងមួយមិនបាច់ចាំចូលណាក៏បានទេព្រោះពេលគេហែហែគេពេលទៅចូលពហិវេវេជាមួយគេម្ចាស់បុណ្យកថាទានដោយគេដូចឯងដែរចឹងណារឿងបុណ្យណាញាតិញោមត្រូវគិតណារឿងបុណ្យមិនមែនគិតនៅលើទ្រពទេអាត្មាបច្ចៈជូនញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទីនេះឲ្យបានដឹងចោះព្រោះឲ្យបានដឹងចោះអាត្មាមិនដែលនិយាយអារឿងហ្នឹងញាតិញោមខ្លះគឺយល់ខំហ្មងជាពិសេសអាចារ្យអូទាញអើយសកតត្រៃឲ្យច្រើនច្រើនតិចមកចៅអើយបានបុណ្យច្រើនទៅមិនស្កត់វាល្មិចណាបានបុណ្យអត់បុណ្យវាតិចវាល្មិចអានឹងប្រខូចគេហ្នឹងប្រខូចពុទ្ធសាសនាទៀតມັນប្រខូចតែគេទេហ្នឹងມັນប្រខូចតែគេប្រខូចទាំងពុទ្ធសាសនាទៀតព្រះអត់មានសំដែងមកអញ្ចឹងទេណាលោកអមចារ្យណាប្រាប់ឲ្យហើយកុំអារឿងសុំគេអើយចៅអើយសកត់ត្រៃច្រើនបន្តិចមកទេបើថាសុំគេត្រង់នេះមើលចៅឯងមើលសាលាផងនេះសាលាអត់ដូចអត់ទាន់ហើយទេវត្តនៅច្រើនណាត្រូវធ្វើចង្ក្រានបាយអីទៀតថាមានអីក៏ជួយគ្នាខ្លះទៅបើថាមានក៏តាមនឹងទៅកុំបើថាជួយមកឲ្យមកឲ្យមកអានឹងការទេយើងអ្នកធ្វើបុណ្យមិនមែនពឹងមិនមែនពឹងទៅលើទ្រព្យទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយសម្ដែងច្បាស់មកអត់មានសពិចសពិលចេតនាគឺជាទូនៃបុណ្យភិក្ខវេបញ្ញាំងចេតនាហੰបញ្ញាំងវទាមិកាលណាបើបុគ្គលមានសទ្ធាសទ្ធានឹងលោកសម្ដែងថាជាទូបុណ្យហ្មងបុណ្យពិតប្រកបនៅលើសទ្ធាទេអ្នកដែលមានទ្រព្យសម្បត្តិមិនមែនជាបុណ្យទេ
្របសម្បត្តិវាគ្រាន់តែជាឧបករណ៍ទេណាគ្រាន់តែជាឧបករណ៍ទេញញុំត្រូវយល់ណាគ្រាន់តែជាវត្ថុសម្ភារៈវាកើតជាមួយនឹងចិត្តដែលមានសទ្ធាហើយទេបើមិនមានសទ្ធាសូម្បីតែអ្នកឯងមានទ្រព្យសម្បត្តិប្រពន្ធណាមកធ្វើបុណ្យណាក៏មិនកើតទៅជាបុណ្យដែរត្រូវយល់អញ្ចឹងញញុំពុទ្ធសាសនាព្រះអង្គសម្ដែងពីសទ្ធាដូចមួយដេចដែលហៅថាសទ្ធាញញុំណាអញ្ចឹងអាអាសម្ដែងលើកទឹកចិត្តអ្នកដែលមានសទ្ធាມັນសម្ដែងទឹកມັນសម្ដែងលើកទឹកចិត្តអ្នកមានទ្រព្យទេបងអ្នកមានទ្រព្យខ្លះឆ្មើងធ្វើបន់ឆ្លើយហ្មងបងនិយាយត្រង់អញ្ចឹងហ្មងឆ្លើយបងបាននៅក្នុងពុទ្ធកាលប្រសង់លោកអត់ទទួលណាអ្នកដែលធ្វើបន់ឆ្លើយអញ្ចឹងដូចរឹកធ្វើឯងណាអាងជំទាវអាងឯកឧត្តមឯណាយនេះមិនធ្វើឯងណាធ្វើបន់ដូចមិនចឹងថ្វាយអង្គមលោកចង់មកថ្វាយអត់យកទេយកទៅវិញទៅមិនអត់អីឆានទេណានិយាយហើយប៉ុន្តែមានទេប៉ុន្តែគ្រាន់ថាអត់មានសទ្ធាអត់ចង់បានបងនៅក្នុងព្រះពុទ្ធសាសនាព្រះអង្គអនុញ្ញាតឲ្យភិក្ខុដែលអាចទទួលយកសម្រាប់តែអ្នកដែលមានសទ្ធាទេអ្នកដែលមានសទ្ធាព្រះអង្គអនុញ្ញាតឲ្យទទួលយកទោះបីជាអវ័យក៏ដោយរបស់ណាតិចក្តីច្រើនក្តីប៉និតក្តីមិនប៉និតក្តីឲ្យតែបុគ្គលនឹងឯងជាអ្នកមានសទ្ធាយល់ណាព្រះអង្គអនុគ្រោះឲ្យអ្នកមានសទ្ធាមានអនុគ្រោះឲ្យអ្នកមានទ្រព្យបើថាអនុគ្រោះចំពោះតែអ្នកមានទ្រព្យជនអ្នកក្រនោះគ្នាបានអីធ្វើបុណ្យខ្ញុំគិតមើលអ្នកធ្វើអ្នកក្រនឹងមិនធ្វើបុណ្យកើតតែគិតទេគិតទេសឹកគិតមើលអ្នកក្រនោះវាមានច្រើនជាងអ្នកមានណាហើយបើព្រះអង្គអាឡែងរត់តរអ្នកមានសទ្ធិកហបដីព្រះរាជាលោកចំទៀវលោកអុកញ៉ាទេអ្នកក្រអ្នកស្រែចំការហ្នឹងមិនទៅចោលធ្លាក់នោះអស់ទេចោប៉ុន្តែព្រះអង្គអនុញ្ញាតចំពោះអ្នកមានសទ្ធាអ្នកមានសទ្ធាចូលមកចោះនេះចូលមកចោះចូលបញ្ចេញនៅសទ្ធាខ្លួនឯងចោះมันមានទ្រព្យសម្បត្តិដែរมันមានទ្រព្យសម្បត្តិអីក៏ដែរក៏ប៉ុន្តែនេះដូចមកចូលរួមអញ្ចឹងឃើញហ៎មកខំសូត្រធម៌មកខំរៀបចំចាត់ចែងអីខ្លួនឯងមានអាហ្នឹងក៏ដោយសារមានសទ្ធាណាឃើញគេរៀបចំអីចេះចោះប្រគិនចង្ហាន់ប្រសងស្ដាប់ធម៌ទេសនាស្ដាប់លោកសូត្រមន្តរៀបចំអីអីហ្នឹងសនាសនៈរៀបចំសម្អាតវត្តហ្នឹងអាហ្នឹងសទ្ធាអត់មានទ្រព្យហ្នឹងអត់មានទ្រព្យទេធ្វើកើតដោយសារមានសទ្ធាបើអត់មានសទ្ធាអត់ធ្វើទេឯងមានលុយប៉ុណ្ណាទៅធ្វើឯណាចោះអង្គុយធ្វើកើអឺហ្នឹងថយចេញទៅចង់មកថយឲ្យថយចេញហ្មងអត់កើតបនទេញាតិញោមណាអត់កើតបនទេអត់មានសទ្ធាព្រោះអត់មានសទ្ធាអញ្ចឹងតែកាលណាបើមានសទ្ធាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គអនុគ្រោះហើយអ្នកដែលមានទ្រព្យសម្បត្តិតិចប៉ុន្តែបើមានសទ្ធាទោះបីជាគ្មានទ្រព្យសម្បត្តិឡើយលោកមិនសំដៅថារហូតដល់ថាវាមានទ្រព្យសម្បត្តិយ៉ាងម៉េចទេបើមានទ្រព្យសម្បត្តិវាល្អហើយប៉ុន្តែបើសិនតែគ្មានឲ្យតែមានសទ្ធាគឺកើតបនហើយអញ្ចឹងអាត្មាប្រាប់ឧបាយសម្រាប់អ្នកដែលមានសទ្ធាប៉ុន្តែមិនមានទ្រព្យព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងឲ្យថាការធ្វើទានទៅតាមទ្រព្យធ្វើទានទៅតាមទ្រព្យទ្រព្យមានគួរធ្វើបើទ្រព្យមិនមានគួរធ្វើអ្វីផ្សេងព្រោះអីយើងពញ្ញាវត្ថុដែលនាំឲ្យកើតបុណ្យមិនមែនមានតែទានទេវាមានសិលវាមានភាវនាវាមានសតៈវាមានសតមយៈវាមានធម្មទេសនាវាមានបត្តានុមោទនាហើយនឹងឲ្យគេអនុមោទនា
វាមានហោហែទៅទៀតមិនមែនមានតែ10ទេ10ហ្នឹង8ទៅច្រើនទៅទៀតអញ្ចឹងណាអញ្ចឹងបើយើងគ្មានសធាទេអឺបើយើងគ្មានទ្រព្យសម្បត្តិទេឃើញគេធ្វើបុណ្យតណាចូលរួមរៀល2រៀលក្តីឬក៏ថាមានតែកម្លាំងទៅជួយរៀបចំចាត់ចែងធ្វើយ៉ាងម៉េចឲ្យវាសមរម្យឲ្យវាមើលទៅវាកើតជាបុណ្យកុសលនៅក្នុងសកម្មភាពជាបុណ្យកុសលហ្នឹងណាបុណ្យហើយបងបុណ្យហើយលោកសំដែងប៉ុណ្ណេះទៀតរហូតដល់ថាអ្នកនឹងអត់មានដៃមានជើងធ្វើទេអញ្ចឹងណាឧទាហរណ៍ថាចាស់អញ្ចឹងដូចលោកអ៊ំខ្លះគាត់ចាស់អញ្ចឹងមកវត្តធ្វើអីមិនកើតទេប៉ុន្តែចង់មកឃើញគេចង់ធ្វើបុណ្យឃើញទស្សនភាពអីគេធ្វើអញ្ចឹងក៏ចង់ឃើញអញ្ចឹងទៅគ្រាន់តែមើលឃើញទស្សនភាពលក្ខណៈជាបុណ្យកុសលនឹងឃើញនឹងញ៉ាំងចិត្តឲ្យត្រេកអរសកម្មភាពដែលគេធ្វើនឹងដូចយថាញាតិយោមមកពីណាពីណីអញ្ចឹងណាមកឃើញគេធ្វើបុណ្យកុសលអញ្ចឹងទៅឃើញម្ចាស់ដើមបុណ្យលោកអ៊ំម្ចាស់ណាញាតិយោមគ្រប់គ្នានឹងអ្នកធ្វើអញ្ចឹងទៅវាមើលទៅគួរឲ្យជ្រះថ្លាញ៉ាំងចិត្តឲ្យជ្រះថ្លាបុណ្យកុសលដូចគ្នាបុណ្យកុសលដូចគ្នាបុណ្យកុសលដូចគ្នាមើលតែសំណាញ់របស់ឧបាសកាវិសាខាសំឡាញ់របស់ឧបាសិកាវិសាខាណាញាតិញោមណាអត់មានអីខ្លួនឯងទេឧបាសិកាវិសាខាកសាងវត្តពពារាមកសាងមហានតាប្រាសាទកសាងប្រាសាទធំធំហ្នឹងណាធ្វើសួនធ្វើអីនៅក្នុងវត្តហ្នឹងស្អាតណាហើយបានរៀបចំធ្វើនៅបនឆ្លងបនឆ្លងអញ្ជើញគេទាំងអស់អត់មានគិតថាអ្នកមានអក្រទេឲ្យតែមានសទ្ធាអៃឧបាសកាមហាសិទ្ធិបងមហាសិទ្ធិអញ្ចឹងគាត់រៀបចំធ្វើបន់ឆ្លងនឹងគឺថាអស់ប្រាក់9កោតកាបណៈបង9កោតកាបណៈមានតិចណាបងតិចថាពីថាកោតកោតអញ្ចឹងណាលោកសំដែងថាមកកោតចូលប្រមាណបើយើងគិតនិយាយពីអាទេសយើងដូចដឹកមកបងមកកោតបងគ្រាន់តែមានណាបងមកកោតណាអញ្ចឹងឧបាសកាវិសាខានឹងធ្វើវត្តនឹងអស់9កោតឆ្លងអស់9កោតទៀតអញ្ចឹងក៏ប្រកបប្រកាសអ្នកណាដែលចូលអ្នកដែលមានសទ្ធាចូលរួមតិចក្តីច្រើនក្តីអីយ៉ាងណាអ្នកមិនមានសទ្ធាចូលរួមមកជួយចាត់ចែងមកជួយត្រេកអរអនុមោទនីឲ្យមកទាំងអស់អញ្ចឹងណាឲ្យមកទាំងអស់ញីពីសំឡាញ់ស្រីស្រីដូចគ្នានឹងឯងក៏មកចូលរួមដែរគេធ្វើបន់ឆ្លងកុនធ្វើបន់ឆ្លងវត្តធ្វើបន់ឆ្លងព្រះវិហារនឹងកំមោងគេងឯងដែរញ៉ាំងចិត្តឲ្យត្រេកអរឃើញវាកើតបិតិឃើញអាសកម្មភាពគេធ្វើអីហ្នឹងវាកើតបិតិច្រាស់ថ្លាត្រេកអរអនុមោទនាពេញចិត្តនៅក្នុងសកម្មភាពរបស់គេប៉ុណ្្នឹងទេញញុំមិនតន់ទាំងស្លាប់ផងវាមានទេវតាផុសចាំស្រេចអត់តន់ស្លាប់ទេនៅជាមនុស្សទេប៉ុន្តែវាមាននៅឋានទេវលោកឋានតាវតឹងជាន់ទី2ឋានទេវតាជាន់ទី2នៅឋានទេវលោកហ្នឹងគឺមានវាមានផុសចាំឲ្យស្រេចដល់តែស្លាប់ទៅតែកើតនឹងណាហើយបានព្រះមោគលាននិមន្តទៅឋានតាវតឹងសួរថានាងឯងបានធ្វើបុណ្យអីគេបានមកកើតជាទេវតាហ្នឹងថាលោកម្ចាស់និយាយតាមត្រង់ចុះអត់ដែរបានធ្វើអីសោះមិនធ្វើអីខ្លួនឯងទេនេះអានេះបុណ្យកណានេះគេឲ្យមិនតាបុណ្យនេះនេះអនុមោទនាបុណ្យគេតើអញ្ចឹងញញុំក៏មើងងាយអនុមោទនាណាបានអីធ្វើអីធំដុំគេបើគេស្រែកថាសូមអនុមោទនាស្រែកថាសាធុទៅបោះហើយញ៉ាំងចិត្តឲ្យត្រេកអរហ្នឹងបនកុសលដូចគ្នាទៅមិនស្រួលហ្នឹងអ្នកធ្វើហ្នឹងចាញ់អនុមោទនាទេប៉ុណ្ណាអញ្ចឹងយើងត្រូវដឹងអញ្ចឹង
អញ្ចឹងសូម្បីតែគ្មានទ្រព្យសម្បត្តិកាយរបស់យើងដែលយើងមិនអាចធ្វើកើតណាដោយសារចាស់ចរាអញ្ចឹងណាអញ្ចឹងក៏កើតទៅជាបុណ្យកុសលដែរបានបុណ្យដូចគ្នាអញ្ចឹងបច្ច័យនៃម្ដងទៀតថារឿងបុណ្យកុសលមិនមែនកើតនៅលើទ្រព្យទេញញឹមចាំឲ្យច្បាស់ណារឿងបុណ្យកុសលមិនមែនកើតនៅលើទ្រព្យសម្បត្តិទេនៅក្នុងពុទ្ធសាសនានេះគឺកើតឡើងដោយសទ្ធាបើអ្នកមានសទ្ធាហើយនោះឯងគឺជាបុណ្យកុសលនោះហើយគឺជាអំពើល្អព្រោះតែកាលណាបើមានសទ្ធាណាធ្វើអីក៏ល្អដែរណាធ្វើអីក៏កើតដែរវាមានចិត្តហើយនេះបើសិនណាញញុំគ្រាន់តែមានទ្រព្យសម្បត្តិមកឲ្យណាក្អេងក្អាងអីធ្វើឯងណាវាយរឹកមើងងីអ្នកអត់មានដូចគ្នាហ្នឹងហើយមើងងីអ្នកដែលអត់មានអីអីសោះនេះអាហ្នឹងចប់ហើយបនវាមានតរូគេអាហ្នឹងហ៎ភាពជាស្ដែងគ្មានទេព្រោះបនណាមិនមែនសកម្មភាពទេណាញញុំណាមិនមែនរបស់បរិខាហ្នឹងអាហ្នឹងមិនមែនបនទេណាញញុំអ่ะបនអង្គុយស្ដាប់ធម៌នឹកគិតចារណាណាធម៌អាយកចិត្តទុកដាក់ការគោរពសំណាសូធននមស្ការជួយរៀបចំចាត់ចែងការញ៉ាំងចិត្តឲ្យត្រេកអរហ្នឹងទៅជាបនអារបស់នេះមិនមែនជាបនទេវាគ្រាន់តែជាឧបករណ៍អញ្ចឹងគ្រាន់តែជាឧបករណ៍សម្រាប់បំពេញបុណ្យកុសលបើយើងមិនមានក៏មិនទៅថ្វីវាកើតបុណ្យកុសលដូចគ្នាដែរអញ្ចឹងញញុំត្រូវយល់អញ្ចឹងបងអាហ្នឹងបច្ច័យឲ្យបច្ច័យទៀតបើញញុំពុទ្ធបរិស័ទមិនមានទ្រពទេគួរក៏បីញ៉ាំងសទ្ធាឲ្យកើតចោះបើមានសទ្ធាតិចក្តីធ្វើទៅបងធ្វើទៅគ្រាន់បើជាងអត់ធ្វើអ្នកដែលចាំមានបានធ្វើគឺតែងតែខកចិត្តតែងតែជួបការសោកស្ដាយជានិច្ចតែងតែជួបសោកស្ដាយជានិច្ចនិយាយតាមត្រង់មានញោមខ្លះហ្នឹងគាត់ចាំអឺលោកចេញភាសាឆ្នាំក្រោយឯងគិតធ្វើកឋិនមួយហ៎រៀបចំចាត់ចែងកថារៀបធ្វើកថាដូចជានៅសោះ3ថ្ងៃទៀតសោះស្លាប់ហើយអាហ្នឹងមិនទៅអាហ្នឹងសោះ3ថ្ងៃផងអ្នកខ្លះគឺថាចាំឆ្នាំក្រោយចាំអីចឹងលុយឯងវាតិចហ៎ដូចសកតត្រៃអីមិនសមចាំមាន 4-5,000 អីសមធ្វើគ្រាន់តែគិតទុកមិនទាន់ដឹងណាណៃផងងប់បាត់អាលុយហ្នឹងធ្វើបនសល់ទៀតហើយធ្វើបនសល់កូនចៅវាឆ្លោះគ្នារឿងលុយនោះទៅទៀតអញ្ចឹងអញ្ចឹងអាយុជីវិតយើងមិនទៀងទេញញុំមានទ្រព្យប្រពន្ធណាធ្វើប៉ុណ្្នឹងទៅអញ្ចឹងវាមិនខ້ອຍអំពីជីវិតរបស់យើងត្រូវការបរិភពអាហារទេឃ្លានស្មើណាបរិភពស្មើហ្នឹងអញ្ចឹងកុំឲ្យចាំតែឯងថ្ងៃនេះបាយតិចទេបើអង្គក្លាស់កំប៉ុងអញស៊ីបាយតិចថ្ងៃនេះចាំអាទិត្យតិចសុំស៊ីបាយងាប់អានឹងវាអត់ត្រូវទេបរិភពបាយគឺត្រូវបរិភពរាល់តែថ្ងៃរាល់ពេលមហូបអីក៏ដោយបាយបន្តិចក៏ដោយបាយច្រើនក៏ដោយបបក៏ដោយឲ្យតែឃ្លានហូបទៅដូចគ្នាចឹងឯងរឿងបុណ្យកុសលឲ្យតែមានទ្រព្យមានឱកាសមានពេលវេលាមានបដិគិហាកៈធ្វើទៅមានឱកាសព្រោះកថានេះណាធ្វើបានតែមួយខែទេមួយឆ្នាំធ្វើខុសថ្ងៃប្រហែលនេះ
អកតេយិកថាណេះហើយធ្វើសម្រាប់តែភិក្ខុអ្នកចាំភាសាទេអ្នកមិនចាំភាសាធ្វើមានទេអត់កើតទៅជាកថាណេះហើយធ្វើបានសម្រាប់តែភិក្ខុទៀតវាអញ្ចឹងទៀតណាហើយវាមានអានិសង្សសម្រាប់លោកទៀតអញ្ចឹងបើយើងមានប្រព័ន្ធណាក៏ធ្វើទៅមិនហាមឃាត់ទេអាត្មាជួយត្រេកអរញាតិញោមដែលមានសទ្ធាតិចក្តីច្រើនក្តីអនុមោទនាទៅញាតិញោមណាកុំឲ្យមើងងាយបន់គេបើយើងមានច្រើននោះបើថាយើងមានតិចក៏យើងធ្វើទៅបើយើងមានច្រើនក៏យើងធ្វើច្រើនទៅកុំឲ្យដាច់ព្រោះអាយុជីវិតរបស់យើងនេះមិនរស់ដោយសារបាយទេនិយាយត្រង់ទៅហេតុតិថានិយាយអញ្ចឹងខ្ញុំថាបើអាយ៉ាដូចចង់ប្រឆាំងមិនឯងអត់តន់ចង់ចាប់ឯងបងជីវិតរបស់យើងរស់ដោយសារបាយនឹងវាមកប៉ែកហើយក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនុស្សរស់ដោយសារបុណ្យញាតិញោមជឿមិនជឿហើយញាតិញោមដឹងថាមនុស្សរស់ដោយសារបុណ្យឯងជឿមិនជឿមនុស្សសត្វណាលើកលែងតែនរស់ហើយនឹងប្រែទេអសូរកាយទេអានឹងគឺរស់ដោយសារបាបប៉ុន្តែមនុស្សយើងទេវតាផ្អិនប្រព្រំរស់ដោយសារបុណ្យនេះចាប់តាំងពីប្រភពមនុស្សទៅរស់ដោយសារបុណ្យញាតិញោមជឿមិនជឿបើមិនអញ្ចឹងទេអ្នកដែលមានបាយបរិភោគគ្រប់គ្រាន់មិនស្លាប់ទេណាហ្នឹងហើយអ្នកដែលអត់មានបុណ្យណាមើលអាត្រូវស្លាប់មិនដែលដើរមកចេញក្រៅប្រទេសសត្វតែដើរទៅសត្វតែអាណាម៉ូតូអាណាអាចគួតណាវាបើមកបុកងាប់ទៅអញ្ចឹងណាមានបាយបរិភោគឆ្អែតហើយមិនដែលដើរចេញពីប្រទេសទេសត្វតែដើរទៅភូមិអាណាគេច្រឡំថាឯងណាអាសត្រូវគេលួចវាយឯងងាប់អញ្ចឹងទៅអានឹងបាបវាឲ្យផលអញ្ចឹងមានបាយបរិភោគគ្រប់គ្រាន់ប៉ុន្តែនៅតែងាប់អញ្ចឹងណាអញ្ចឹងជីវិតរបស់យើងរស់ដោយសារបន់តែកាលណាបើគ្មានបន់ហើយគឺស្លាប់គ្រប់វិនាទីទាំងអស់គ្រប់ឱកាសទាំងអស់ដូច្នេះបើយើងកើតមកជាមនុស្សហើយគួរក៏បីបំពេញបន់កុសលចោះតិចក្តីច្រើនក្តីយល់ទេញាតិញោមស្ដាប់យល់ទេប៉ណ្ណឹងតើមកចាប់ឲ្យដឹងបើពុទ្ធបរិស័ទម្ចាស់ដើមបនក៏ដូចជាញាតិញោមដែលបានចូលរួមនៅក្នុងពេលនេះអាចស្ដាប់យល់ដឹងបានហើយថ្ងៃឆ្នាំក្រោយថ្ងៃក្រោយអីរួមគ្នាធ្វើអញ្ចឹងទៀតទៅព្រោះតិចក្តីច្រើនក្តីវិញណាដូចថ្មៃមានទេតិចថាមានចောင်းតែគាត់សួរថាឯងគុណរលួយបានទេធ្វើកថារាល់ឆ្នាំទៅធ្វើស្អីថាញោមមកនិយាយតាមត្រង់ចောင်းមានទេវាមានតិចតួចអាត្មាអ្នករៀនអ្នកសូត្រផងយកទៅលុយបងសាឡាមបានប៉ុន្តែត្រូវទៅធ្វើយ៉ាងឯងធ្វើមកឲ្យដាច់ហើយហើយធ្វើយ៉ាងហើយក៏បាន3 4វត្តឯអាត្មាមានធ្វើទៅវត្តពុនរីនឹងទេវត្តផ្សេងផ្សេងអាត្មាតែងទៅចូលតិចតួចមានស្បង់ជីវកសង្កដីអីយ៉ាងឯងបងតិចតួចធ្វើរាល់តែឆ្នាំយ៉ាងឯងមិនដែលខានទេបងហើយវត្តពុនរីក៏ចូលមកបានប្រហែល5ដងនឹងហើយបង5លើកហើយចឹងក៏ធ្វើតិចតួចឹងឯងកុំឲ្យខានចឹងទៅបើថាឲ្យមានច្រើនបបោហោះហីមានទេបងចឹងប្រពន្ធនឹងឯងបោះការសម្ដែងពធនឹងសង្គមថាញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ស្ដាប់បានអាចអនុវត្តប្រព្រឹត្តបានទៅថ្ងៃក្រោយហើយញាតិញោមពុទ្ធបរិស័ទក៏បូជាទៅតាមមានសទ្ធាចឹងទៅណាកុំឲ្យតាមអាចារ្យគាត់បញ្ចូលវិញ
អូចៅឯណាអា10000បានបនច្រើនអា20000បានបនច្រើនជាង10000អាហ្នឹងក៏មកបញ្ចូលអញ្ចឹងវិញអូដាក់100000បានបនច្រើនជាងហ្នឹងទៀតអញ្ចឹងណាអាហ្នឹងក៏មកគិតអញ្ចឹងឲ្យតែមានសទ្ធាបានបនច្រើនហើយហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះព្រោះការសម្ដែងពធសម្រាប់តែជាបនកុសលអីចឹងណាសូមឧទ្ទិសដល់បព្វការីជនស្រីប្រុសទាំងអស់របស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលបានធ្វើការកិរិយាទៅហើយយូរក្តីថ្មីថ្មីក្តីហើយនឹងពពួកសពសัตว์ទាំងអស់សូមបានត្រេកអរនមោទនាជាពិសេសសូមឧទ្ទិសសូមឧទ្ទិសដល់ស្ដេចយមរាជសកទេវរាជនិងស្ដេចចតុលោកបាលទាំង4ហើយមួយចំណែកទៀតសូមប្រគេនបុណ្យដល់កណាគុណចាស់គ្រប់ព្រះអង្គដែលគង់ស្ដាប់នៅតាមបណ្ដាកតហើយនឹងជូនបុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលកំពុងធ្វើការតាមដានស្ដាប់ពធនៅក្នុងពេលនេះហើយនឹងញាតិញោមពុទ្ធបរិស័ទស្ដាប់ឮទៅតាមគីហដ្ឋានក្ដីសូមបានត្រេកអរអនុមោទនានៅក្នុងកម្មវិធីបុណ្យកឋិនទានក៏ដូចជានៅក្នុងធម្មទាននៅក្នុងពេលនេះសូមបានជាឧបនិស្ស័យរួចចាំពីសេចក្តីទុក្ខនៅក្នុងអនាគតជាតិតែកណាបើមិនទាន់បានរួចចាំពីសេចក្តីទុក្ខនៅក្នុងអនាគតជាតិទេសូមបានសេចក្តីសុខចម្រើនណាទាំងបច្ចុប្បន្នទាំងតទៅនៅក្នុងអនាគតជាតិណាបច្ចុប្បន្នសូមជួបជុំបងប្អូនកូនចៅប្តីប្រពន្ធរស់ស៊ីមានបានតិចតិចជុំសុខដុមរមនាប៉ុណ្ណាធ្វើកិច្ចការងារអ្វីៗសម្រាប់សំដោយសេចក្តីប្រាថ្នាឲ្យទៅអនាគតជាតិសូមឲ្យបានសំប្រកបទៅដោយសម្បត្តិ3វិសម្បត្តិមនុស្សសម្បត្តិទេវតាហើយនិងសម្បត្តិអស្ចារ្យពោលគឺព្រះនិព្វានបាទញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាប្រាថ្នានៅសម្បត្តិណាពូនណាសម្បត្តិសម្ដេចដោយសេចក្តីប្រាថ្នាគ្រប់គ្នាកំបីអខានឡើយសូមអនុមោទនីការសម្ដែងប្រធមរបស់ខ្ញុំកណាអាត្មាភាពក៏សន្មតថានឹងបញ្ចប់តែប៉ុណ្ណឹងឯងអេវ៉ាំងI'm gonna go to the side.
ខ្ញុំប្រកាសថាសូមក្រាបថ្វាយគុណដល់អ្នកគុណដល់គុណ